រំជួលច័ន្ទ유นิ스코រំលឹករឿងសងវេចពេលដេកនៅលើក្រែ៨អស់៣ឆ្នាំមុនបងប្អូនជាទិដ្ឋគ្រប់រອບអានពពកជាមួយនឹងលោក유นิ스코ដែលជាអតីតតារាសម្ដែងតារាចម្រៀងមានឈ្មោះបោះសម្លេងមួយរូបស្រាប់តែមួយរយៈចុងក្រោយនេះលោកនឹងមានមុខរုပ်រឿងនឹងគឺស្រាប់បំប្រងវិញហើយបន្ទော်ពីដេកលើក្រែ៨ស្ទើរតអស់សង្ឃឹម តែតែមិនអាចស្រោចស្រង់បាននៅក្នុងករណីនេះសូមប្តីតាលោកយូណេសកូខ្លួនឯងស្ទើរតែមិនគួរជឿថាលោកអាចរស់រានមានជីវិតរហូតដល់សពថ្ងៃនេះពេលប៉ុនជាមួយនឹងតារាសម្ដែងរូបនេះពេលវិលា3ឆ្នាំមុនគឺជាការចងចាំមួយដែលតារាសម្ដែងលោកយូណេសកូមិនអាចបំភ្លេចបានឡើយទោះបីជាពេលវិលាមួយដែលធ្វើឲ្យតារាប្រុសរូបនេះ ដឹងច្បាស់ថាអវ័យអវ័យគ្រប់យ៉ាងឡែងសំខាន់ទាំងអស់នៅពេលដែលខ្លួនប្រានដឹកនៅលើក្រែប8តារាសំដែងលោកយូណេស្កូលោកបានធ្លាក់ខ្លួនឈឺធ្ងន់ធ្ងរការពីរអំឡុងឆ្នាំ2017ដោយត្រូវបានបញ្ជូនយកទៅសម្រាប់ព្យាបាលនៅប្រទេសឥណ្ឌាដោយបានជំនួយខ្លះពីសពរាជជននៅក្នុងនិងក្រៅប្រទេសការនោះហើយដែលធ្វើឲ្យលោកយូណេស្កូចងចាំមិនភ្លេច និងតាំងតែរំលឹកនឹកគុណដល់អំណាចអ្នកជួយโลกស្រោចស្រង់ជីវិតโลกចាញ់ពីទ្វាមជ្ឈិរិយហើយជាលັດតផលនោះជាពិសេសគឺសម្តេចឯកជួននិងសម្តេចកតិព្រឹទ្ធបណ្ឌិតដែលបានជួយស្រោចស្រង់ជីវិតโลกត្រឡប់មកវិញទស្សនវិទ្យាគួរឲ្យសង្ឃេបពេលនោះបានអន្តរដែតនៅក្នុងការកើតរបស់យូណិសកូជាថ្មីធ្វើឲ្យโลกនឹងនឹកឃើញដោយការនោះនឹងបានបង្ហោះរូបភាព ពីសន្តិភាពដែលមានខុសគ្នាដាច់ស្រឡះរវាងโลกដែលដេកនៅលើក្រែបពេតខណៈដែលកំពុងតែធ្លាក់ខ្លួនជីវ្ដゥធ្ងន់ស្ទើរតែមិនអាចមើលឃើញពិភពលោកនេះម្ដងទៀតនឹងរូបលោកនៅពេលបច្ចុប្បន្នជាមួយនឹងសំណេរបង្កប់ដោយការរំលឹកនឹកដឹងគុណដល់បុគ្គលសាលដែលបានជួយសង្គ្រោះជីវិតលោកជាមួយនឹងគ្នានេះផងដែរតារាប្រុសរូបសង្ហារូបនេះលោកក៏បានពលពី នឹងលើកសាសាមួយចំនួនលោកគឺជាមនុស្សប្រុសពេញដល់ទេពកោសលលើការសម្ដែងខ្សែភាពយន្តគ្រប់ទ្រង់រូបភាពនេះនឹងបានភ្ជាប់សំណេរយ៉ាងដូចនេះថារំលឹកពេលវេលាមួយដែលខ្ញុំនឹងស្ទើរតែมันបានឃើញពិភពលោកមួយនេះថែមទៀតនៅពេលនោះគឺអវ័យដែលលែងសំខាន់ទៀតហើយគឺពេលដែលយើងនៅលើក្រែជជាមួយនឹងគ្នានោះតែឥឡូវនេះ គឺបានរះកាត់ដល់ជោគជ័យគឺនៅពេលនេះរយៈពេល3ឆ្នាំហើយខ្ញុំសូមអរគុណសម្ដេចពុកសម្ដេចម៉ែនិងពុកម៉ែពុម្ពមិញបងប្អូនខ្មែរនៅក្នុងក្នុងក្រៅប្រទេសទាំងអស់ដែលបានជួយរួមខ្ញុំឲ្យពួរបញ្ចះផងដែរថាក្រោយពីបានជាសះស្បើយពីជំងឺបច្ចុប្បន្នតារាសម្ដែងលោកយូនីស្កូ 53ដូចជាមានសាច់ឈាមល្អស្រស់ថ្លាឡើងវិញដូចដើមទាំងត្រង់ហើយនិងកំពុងតែជឿនជើងចូលប្រឡូកនៅក្នុងវិស័យសិល្បៈនិងខ្សែភាពយន្តឡើងវិញជាបណ្ដាបណ្ដាផងដែរដូច្នេះព័ត៌មាននេះមានប្រណាំងដើម្បីទៅចូលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like